យើងឃើញតាំងពី50នាទីឥឡូវសល់តិចមែនទេយើងឃើញតាំងនៅកូនង៉ែតហ្នឹងខ្ញុំយកបែកខ្មៅខ្មៅហើយបែកកាច់កាច់បែកមិនដែរទៅកាច់កាច់ងាក់ចិត្តទម្រង់មុខស្អាតអែនខ្ញុំរំពឹងច្រើនអូយអត់ទេអត់ដល់ហើយអត់ 100% គេមិនដោះធ្វើប្រដាប់ makeup ឲ្យបានត្រូវជំហានណាឃើញអត់គឺស្អាតអញ្ចឹងណាតែប្រព័ន្ធជុំចាស់អត់គេទៅដឹងបងគឺយើងត្រូវតែលាងមួយបានស្អាតហើយបន្ទាប់មកគឺជូតជាមួយនឹងសម្លេងដែលផ្ដល់នៅសំណើមហើយនេះគឺជាទ្រឹទ្រឹអ្នកទាំងអស់គ្នាបិទបាំងស្នាមបានល្អណាហើយធន់នឹងទឹកទៀតអ្នកទាំងអស់គ្នាខំចោះស្បែកមុខរបស់យើងបានល្អមែនតើ I like your frog information advance say ឈ្មោះខុសទាំងអស់គ្រាន់តែឈ្មោះផលិតផលទូចមួយអនឯងចាប់យកបានប៉ុណ្ណឹងអញ្ចឹងនៅពេលដែលគ្រាន់តែផ្សាយគេឃើញអនឯងនិយាយខុសហើយអនឯងលុបហ៎គេសើចហ្មងចេញក្រុមទី5ចាគាត់ឡើងមកខាងលើងល់តែអីឥឡូវភេចូលអត់អញ្ចឹងតាក់ទងជាមួយនឹងវីដេអូដំបូងដែលយើងបានធ្វើរួមគ្នាល្អខ្ញុំសុំសួរបញ្ជាក់សិនតើវីដេអូហ្នឹងយកស្កុតមកគូ Islander ឬក៏យកស្កុតមកលុប Islander ផ្លែកជាមួយនឹងវីដេអូសម្ដែងមានដូចឆ្លាយគ្នាមែនតើធ្វើវីដេអូតាក់ទងមួយ YouTube បានប្រសើរអរគុណចឹងអរគុណបាទចឹងក្នុងការដែលយកស្កុតទៅ remove eyeliner is kind of a tip and also a hack ប៉ុន្តែត្រូវចែកឲ្យដាច់ថានៅពេលដែលចង់ប្រមូលផលិតផលណាមួយបើជ្រុលលើកវាខ្ពស់ហើយចាំនិយាយពី hack នឹងតាមក្រោយអត់មានបាត់ចម្រៀងវាបានខ្ញុំហ៊ានស្ដាប់ឡើយតែសម្រាប់ខ្ញុំគឺសុំបិទសិនដើម្បីឲ្យវាឈៀបជាតិពុលជាងស្បែកមុខខ្ញុំអញ្ចឹងណាខ្ញុំមានអារម្មណ៍ថាពាក្យដែលអណៃនិយាយអណៃអត់ដឹងថាខ្លួនឯងធ្វើអីពេលអណៃនិយាយថាបិទសិនឲ្យជ្រាបជាតិពុលចេញពីស្បែកមុខយើងអណៃស្ដាប់ទៅវល់ពេលហ្នឹងខ្ញុំគិតថានិយាយត្រូវហើយខ្ញុំអត់បានស្ដាប់សារដើមវិញអីអញ្ចឹងទៅគឺខ្ញុំនិយាយឲ្យគឺទៅមកអញ្ចឹងមុន submit វីដេអូអណៃមានស្ដាប់វីដេអូខ្លួនឯងឡើងវិញអត់ពីដំបូងខ្ញុំស្ដាប់តែស្ដាប់បានពាក្យកណ្ដាលទៅបានខាងក្រុមការងារគាត់ថាចិត្តដល់ម៉ោងអីវារៀងពិបាកដោយសារតែពីអ្នកគាត់ខ្ញុំមើលថាខុសគ្នា character របស់គាត់គឺខុសគ្នាទាំងពីរមានហុកឲ្យសើចបាទអមហេ16វីដេអូបងអូនមានកន្លែងដែលស្ងាត់ស្ងាត់ហ្នឹងការពុតក្នុងការផលិតមាតិកាគេអត់គួរមានច្រើនទេអូនខ្ញុំសូមអនុញ្ញាតឲ្យបេក្ខភាពទាំងអស់គាត់ធ្វើការទៅក្រៅសិនដើម្បីឲ្យគណៈកម្មការបញ្ញាធ្វើការបោះបន្ទុកលទ្ធផលបែបណាក៏ទទួលយកណោះ MS19ហេតុអីបានអូននិយាយថាអូនអត់ដឹងថាគួរថតអីហើយអូន random select មានន័យថាអូនឯងខុសប្រធានបទហ្មងគឺខ្ញុំអត់បានចាប់ព័ត៌មានអីកន្លែងតែគេឲ្យថតអាហ្នឹងគឺខ្ញុំអត់ដឹងសោះហ្មងសម្រាប់ MS13 ក្នុងកម្មវិធីនេះគាត់ជាប់ and MS19 ចូលរួមសោកស្ដាយចាក្រុមទី2ចាអញ្ចឹងបន្តទៅនេះជូនដល់គណៈកម្មការរបស់យើងអូនឯងគិតថាពេលដែលអូនឯង submit វីដេអូនឹងមកអូនឯងគិតថាមានអ្នកអន់ជាងអូនឯងមែនមុខមាត់ខ្ញុំស្អាតប៉ុណ្ណឹងដែរខ្ញុំធ្វើប៉ុណ្ណឹងទៅមានអ្នកអន់ជាងខ្ញុំគេអាចដឹងអាអ្នកអន់ជាងខ្ញុំដឹងធ្លាក់អីអ្នកដែលធ្លាក់នោះគឺ MS17 and congratulations ទៅ MS03 ក្រុមទី6ចាឡើងមកខាងលើតាក់ទងជាមួយនឹង content យើងភ្លេចថាតើយើងកំពុងតែធ្វើវីដេអូនឹងតាក់ទងជាមួយនឹងវីដេអូអីគេជាមួយនឹងអ្នកចាញ់អ្នកដែលចាញ់នោះគឺMS16 អរគុណទៅកម្មវិធីខ្លាំងមែនតើតែខ្ញុំបានដកខាត់ខ្លួនឯងកាន់តែច្រើននេះជាលើកទី1របស់ខ្ញុំហើយខ្ញុំមកដល់វគ្គនេះក៏ខ្ញុំសប្បាយចិត្តដែរព្រោះខ្ញុំបានទទួលបទពិសោធន៍ថ្មីច្រើនហើយបានជួបព្រមឈ្មោះទាំងអស់គាត់ធ្វើឲ្យខ្ញុំមានភាពក្លាហានខ្ញុំមិនដែរគិតថាខ្លួនឯងហ៊ានអញ្ចឹងឯងព្រោះ
ពេលចូលមកនេះក៏ខ្ញុំអត់គិតថាខ្លួនឯងអាចទៅមុខដែរប៉ុន្តែខ្ញុំព្យាយាមប្រឹងឲ្យអស់សមត្ថភាពទោះមិនក៏ខ្ញុំសល់បទពិសោធន៍ដែរនិយាយច្រំដែរយើងសំណាងដែលមានអ្នកដែលមានបទពិសោធន៍មកចែកម្លែកឲ្យយើងអញ្ចឹងគណៈកម្មការទាំង3នឹងក្រុមការងារសម្រេចថាឲ្យអ្នកទាំង3 save នៅក្នុងវគ្គនេះបាទគិតថាបាត់បង់ឱកាសមួយហ្នឹងហើយហើយខ្ញុំសមត្ថភាពខ្ញុំហើយប៉ុណ្ណឹងហើយសំណាងល្អនៅវគ្គបន្ទាប់បញ្ចេញស្នាដៃឲ្យអស់ណាកុំលាក់ទៀតអស់ឱកាសលាក់អីបាទសំណាងល្អអូនអរគុណជាមួយនឹងវិញ្ញាសាបន្តទៀតសម្រាប់បេក្ខភាពទាំង12រូបធ្វើវីដេអូទីតាំងដែលអ្នកទាំងអស់គ្នាចូលចិត្តនៅក្នុងប្រទេសកម្ពុជាវីដេអូទី2តម្រូវឲ្យធ្វើវីដេអូក្រៅឆាកនៃការផលិតវីដេអូរបស់ខ្លួនឡើងមានអូខេឡើងមានពាក្យថាពេលខ្លីមួយសប្តាហ៍ចាំបើចង់ដឹងច្បាស់ជាមួយនឹងបេក្ខភាពទាំង12រូបពួកគាត់មានអ្វីពិសេសប្លែកនឹងជាមួយនៅសមត្ថភាពរបស់គាត់ក៏ដូចជាទេពកោសលកុំភ្លេចតាមដានទស្សនានៅលើ page ផ្លូវការរបស់ Mindful របស់គ្នានៅវគ្គពាក់កណ្ដាលពេកប្រាប់ផងដែរក្នុងចំណោមអ្នកទាំងពីរមានម្នាក់ដួលហើយចូលរួមសកស្ដាយមែនតើដែលអូនបានទៅតែបន្តបេក្ខភាពទាំង9តែម្ដងចា Mindful កាន់តែជិតស្និទ្ធ